អ្នកខ្លំមើលអាហាងថាលោកហ៊ុនសែនដែលញៀនអំណាចខ្លាចព្រៃភ្នំត ማউ ខ្លាចជាទីតាំងលាក់បំពួនកងកម្លាំងប្រដាប់អាវុធសម្រាប់ផ្ដួលរំលំអំណាចគ្រួសារតកូលហ៊ុនទើបប្រើល្បិចបំផ្លាញព្រៃឈើភ្នំត ማউ ឲ្យខ្លាយទៅជាវិរាហរឋានទើបសម្ bracht លុបចោលសជណូទាំងអស់វិញប្រធានវេទិកាពលរដ្ឋនិងជាអ្នកវិភាគនយោបាយលោកកឹមសុខលើកឡើងថាការបញ្ឈប់គម្រោងជុសឆាយបំផ្លាញតំបន់ព្រៃឈើភ្នំត ማউ ពិត មិនតែមួយឃើញរូបភាពបណ្ដាលមកពីប្រកាសចម្រោះរបស់ពលរដ្ឋសកម្មជនសង្គមសកម្មជនបរិស្ថាននឹងអង្គការការពារធម្មជាតិទាំងជាតិនិងអន្តរជាតិដើម្បីសម្រួលការខឹងសម្បារបស់ពលរដ្ឋនៅមុនការបោះឆ្នោតឆ្នាំ2023តែប៉ុណ្ណោះប៉ុន្តែការពុតជ្រៅជើងនេះគឺលោកថាការបញ្ឈប់នេះជាស្នាមមួយរបស់លោកកុនសានក្នុងការសម្ដែងផែនការបំផ្លាញប្រិយភូមិតាម៉ៅជាអតិភិព លោកបញ្ជាក់ថាមូលហេតុដែលលោកហ៊ុនសែនត្រូវបំផ្លាញព្រៃភ្នំតាម៉ៅជាអតិភិបនេះគឺព្រោះលោកហ៊ុនសែនផ្ទៃខ្លាចព្រៃតំបន់ភ្នំតាម៉ៅខ្លាចជាទីតាំងលាក់បំពួនសម្រាប់កងកម្លាំងប្រដាប់អាវុធជាពិសេសពីក្នុងផ្ទៃក្នុងគណៈបពប្រជាជនកម្ពុជាដែលចងចាំចិត្តផ្តួលរំលំអំណាចប្រកុលហូតនោះមួយវិញទៀតព្រៃភ្នំតាម៉ៅក៏នៅជិតបន្ទាយកងទ័ពឯកជនរបស់លោកហ៊ុនសែននៅទួលក្រសាំង ហគោនៅចិត្តផ្ទះរបស់លោកហ៊ុនសែននៅឯតាក្មៅនោះដែរបើមានកម្លាំងចំផ្ដួលលោកហ៊ុនសែនបកបកនៅព្រៃភ្នំតាមៅពួកគេអាចឆ្លាត់កម្លាំងតែគណៈយុបដល់បន្តីតបឬផ្ទះរបស់លោកហ៊ុនសែននៅឯតាក្មៅតែម្ដងលោកគឹមសុខអះអាងថាលោកហ៊ុនសែនព្រួយខ្លាចខ្លាំងគណៈដែលលោកត្រូវត្រៀមជើងការនៅមុនការផ្ទេះអំណាចទៅឲ្យលោកហ៊ុនម៉ាណែត ម right ្យ៉ាងវិញទៀតព្រៃភ្នំតាម៉ៅក៏មានប្រវត្តិជាព្រៃហ្វឹកហាត់កងទ័ពរំដោះនៅក្នុងទសវត្សឆ្នាំ70ហើយលោកហ៊ុនសែនក៏ជាសមាជិកនៃក្រុមហ្វឹកហាត់ក្នុងព្រៃភ្នំតាម៉ៅនៅពេលនោះដែរដូច្នេះគាត់ដឹងរឿងដែលអាចជាស្រមោលអតីតកាលតាមបន្លាយគាត់ហើយគាត់តាំងចិត្តកំតិចព្រៃនេះចោលតែម្ដងប្រធានវេតការពុររតរូបនេះចាត់ទុកការបញ្ឈប់កម្ពស់ជួព្រៃភ្នំតាម៉ៅ គ្រាន់តែជាល្បិចលោកហ៊ុនសានដើម្បីកាត់បន្ទោយការខឹងសម្បារពីសំណាក់ពលរដ្ឋហើយក៏ជាធ្វើជាការដោះចិត្តស្ដាប់ពលរដ្ឋក្រោយពីការបំផ្លាញព្រៃឈើភ្នំតាមើបានសម្ដែងដោយបំណងហើយនោះលោកបញ្ជាក់ថាមូលហេតុដែលលោកលើកឡើងដូច្នេះដោយសារគន្លងមុខបើលោកហ៊ុនសានចេះស្ដាប់រតកម្មរបស់ពលរដ្ឋមែននោះលោកប្រកាសជាសួរពលរដ្ឋមុននិងឈូឆាយព្រៃដើម្បីកុំឲ្យពលរដ្ឋខឹងនិងដាក់បណ្ដាសាលើរូបលោកនិងក្រុមគ្រួសាររបស់លោក ជាស្ដែងបើលោកខុនសានឲ្យដម្លៃការតវ៉ារបស់ពលរដ្ឋនោះប្រកាសថាលោកនឹងដោះស្រាយការទាមទាររបស់គឧតករណាហ្កាវើលមិនមែនអូសបន្លាយរອບខែនឹងប្រើប្រាស់អង្ភិសាអង្ភិសាទៅលើគឧតករនោះទេចំណែកសកម្មជនប្រៃឈើលោកហេងស្រស់ចាត់ទូកករណីនេះថាវាជាកំហុសរបស់រដ្ឋាភិបាលទាំងស្រុងក្នុងការអនុញ្ញាតឲ្យដីគម្របប្រៃឈើតើឲ្យក្រុមហ៊ុនអឯកជនធ្វើការឈូសឆាយក្រោមពាក្យថាអភិវឌ្ឍហើយក៏មិនមែនជាលើកទី1ទេដែលរដ្ឋាភិបាលសប្ដថ្ងៃបានធ្វើបែបនេះ លោកយល់ថាសម្រាប់ពលរដ្ឋនៅប្រទេសកម្ពុជាមានតែខាត់បងមួយគត់គ្មានភាពល្អប្រសើររាល់ការអភិវឌ្ឍរបស់រដ្ឋាភិបាលសពថ្ងៃមានតែបង្កើតការឈឺចាប់ដល់ពលរដ្ឋនៅប្រទេសជិតបាត់បង់នៅធនធានធម្មជាតិកាលពីថ្ងៃទី7ខែសីហាឆ្នាំ2022លោកហ៊ុនសែនសម្ដេចលោកចៅទាំងអស់ចំពោះការអនុញ្ញាតឲ្យដោះដូរនិងអភិវឌ្ឍដំបន់ភ្នំតមៅបន្ទាប់ពីក្រមហ៊ុនបានឈូសឆាយដីព្រៃភ្នំតមៅអស់ប្រហែល600ហិកតា ក្នុងចំណងដីព្រៃ1500ហិកតាដែលលោកហ៊ុនសែនបានផ្ដល់ឲ្យក្រមគម្រោងអភិវឌ្ឍភ្នំតាម៉ៅដែលមានចម្ងាយប្រមាណ40គីឡូម៉ែត្រពីរាជធានីភ្នំពេញមានផ្ទៃដីសួនសัตว์400ហិកតានិងផ្ទៃដីទំហំ2300ហិកតាជាព្រៃដែលពាត់ជំនួយដារសួនសัตว์ក្រុមហ៊ុនឯកជនចំនួន3ដែលគេដឹងថាជាប់ពាក់ព័ន្ធនឹងការទទួលបានដីព្រៃប្រមាណ1500ហិកតានៅតំបន់ភ្នំតាម៉ៅពីរដ្ឋាភិបាលរួមមានក្រុមហ៊ុនបាត់ទី tourism and development ក្រុមហ៊ុន TP Moral Group និងក្រុមហ៊ុន China Baoyepad Satellite City